ខ្មែរនៅប្រទេសអូស្ត្រាលីនិងកាណាដាតវ៉ាប្រឆាំងការបោះឆ្នោតនៅកម្ពុជា មន្ត្រីបកភ្លើងទៀនម្នាក់ប្តឹងក្រសួងអប់រំដែលបានលុបឈ្មោះលោកចេញពីក្របខ័ណ្ឌគ្រូបង្រៀនដោយអយុត្តិធម៌ពរដ្ឋជាង100,000អ្នកគាំទ្រឲ្យដាក់កោះកុងក្រៅជាអូសានជាតិពរដ្ឋនៅខេត្តបាត់ដំបងខកចិត្តនឹងដំណើររៀនមណ្ឌលរបស់ខ្លួនដែលមិនខ្វល់ខ្វាយពីសំណើដោះស្រាយវិវាទដីធ្លីរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចា៎ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិសាចូលនៅនាងជាទីមេត្រីពលរដ្ឋខ្មែរអ្នកដែលរស់នៅប្រទេសអូស្ត្រាលីរាប់រយនាក់នៅថ្ងៃទី16ខែកក្កដាបានជួបជុំគ្នាតវ៉ាទ្រង់ទ្រីធំប្រឆាំងនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023ដែលពួកគេចោទថាគឺជាការបោះឆ្នោតคล้ายๆនិងបង្ក្រប់កិច្ចទៅតាមការចង់បានរបស់លោកហ៊ុនសែនចាលើសពីនេះពួកគាត់បានធ្វើរូបទីងមងលោកហ៊ុនសែននិងក្តាមមឈូសដាក់រូបលោកហ៊ុនសែនដែលពួកគេចាត់ទុកថាជាអ្នកដែលបានសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានោះនិងជាមេដឹកនាំដែលផ្ដាច់ការចាក្រុមអ្នកតវ៉ាក៏ទាមទារឲ្យដោះលែងអ្នកទោសមនសិការដែលកំពុងជាប់ឃុំដោយអយុត្តិធម៌មានដូចជាប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាអនុប្រធានគណៈបកភ្លើងទៀនលោកថៃសិដ្ឋាមេធាវីសញ្ជាតិខ្មែរអាមេរិកកាំងគឺនឹងជាអ្នកការពារសិទ្ធិមនុស្សដ៏ឆ្នើមអ្នកស្រីកញ្ញាសេងធីរីនិងកញ្ញាឈឹមស៊ីថជាដើមចាសសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានសេចក្តីរាយការណ៍ផ្ទាល់របស់លោកថាថៃដែលនឹងរាយការណ៍ពីប្រទេសអូស្ត្រាលីអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសលោកអ្នកនាងជាទីមេត្រីជាមួយគ្នានេះដែរចានៅឯប្រទេសកាណាដាឯនោះវិញចាសខ្មែរដែលកំពុងតែរស់នៅក្នុងប្រទេសកាណាដាក៏បានជួបជុំគ្នាតវ៉ាប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជានេះដែរចាសសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានបទសម្ភាសន៍ផ្ទាល់មួយចាសជាមួយនឹងតំណាងបាតុករខ្មែរនៅក្នុងប្រទេសកាណាដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះដែរកម្មវិធី YouTube អេស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទទស្សនាវីដេអូនឹងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននឹងទស្សនាមេតិកាថ្មីថ្មីពី VTU Azizi Saray លោកអ្នកនាងគ្រាន់តែចុចបាល់កម្មវិធីរបស់ VTU Azizi Saray ដែលបានដំណើររួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រាច់ចាលោកនាងកញ្ញាជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាំមុននឹងយើងចូលទៅដល់ព័ត៌មានដែលក្តៅនៅក្នុងថ្ងៃនេះចាគឺតកតងទៅនឹងការធ្វើបដកម្មរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសគឺនៅក្នុងប្រទេសកាណាដានៅក្នុងប្រទេសអូស្ត្រាលីចាយើងមកតាមដានព័ត៌មានដាច់ដឡែកមួយទៀតចានៅឯខេត្តបាត់ដំបងចាតកតងនឹងការអនុវត្តទួលនីតិរបស់តំណាងរាស្ត្រចាពលរដ្ឋនៅឯខេត្តបាត់ដំបងចាខកចិត្តចំពោះតំណាងរាស្ត្រនៅមណ្ឌលរបស់ខ្លួនដែលមិនខ្វល់ខ្វាយពីសំណើសុំជួយអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ដែលកើតមានរវាងប្រជាពលរដ្ឋជាមួយនឹងអ្នកមានអំណាចដែលបានបិទផ្លូវចេញចូលផ្ទះពលរដ្ឋជាង70គ្រួសារចាមន្ត្រីអង្គការសង្គមស៊ីវិលនៅថានៅក្នុងនាមដែលជាតំណាងពលរដ្ឋចាអ្នកតំណាងរាស្ត្រគួរតែយកចិត្តទុកដាក់ដោះស្រាយបញ្ហាទៅតាមសំណើរបស់ពលរដ្ឋនេះឲ្យបានឆាប់ចាប់ពីរដ្ឋធានី Washington លោកសីបណ្ឌិតរាយការអំពីរឿងនេះប្រតិកម្មរបស់តំណាងពលរដ្ឋ70គ្រួសារនេះគឺកើតឡើងបន្ទាប់ពីពួកគាត់បានដាក់ពាក្យស្នើសុំកិច្ចអន្តរាគមន៍ទៅទីស្នាក់ការរដ្ឋសភាមណ្ឌលបាត់ដំបងកាលពីឆ្នាំ2023ដើម្បីឲ្យតំណាងរាស្ត្រជួយបើកផ្លូវទំហំ8ម៉ែត្របណ្ដោយ40ម៉ែត្រដើម្បីចូលទៅលំនៅឋានប្រជាពលរដ្ឋនៅក្នុងភូមិកំប្រង់ឃុំតាគ្រីស្រុកកំរៀងខេត្តបាត់ដំបងក៏ប៉ុន្តែបានអូសបន្លាយអស់ពេលជាងកន្លះឆ្នាំមកហើយនៅតែមិនទាន់មានដំណោះស្រាយតំណាងពលរដ្ឋលោកជុនធីប្រាប់បទសុអសីសេរីនៅថ្ងៃទី16កក្កដាថាលោកខកចិត្តនឹងតំណាងរាស្ត្របាត់ដំបងដែលមិនបានស្វែងរកដំណោះស្រាយតាមសំណើរបស់ពួកគាត់លោកបន្តថាតាំងពីម្ចាស់ដីនៅជាប់ផ្លូវធំ
បានទុកផ្លូវឲ្យពលរដ្ឋ15ម៉ែត្រសម្រាប់ចូលទៅដីខាងក្រោយមុនពេលមិនទាន់លក់ដីឲ្យទៅទីប្រឹក្សាប្រធានក្រុមប្រឹក្សាអភិវឌ្ឍវិស័យកសិកម្មនិងជនបទលោកទួធានទឺប៉ុន្តែក្រោយពីលោកទួធានទឺបានទិញដីជាប់ផ្លូវនោះមកគឺបានបិទផ្លូវមិនឲ្យពួកគាត់ចេញចូលនោះទេដីដែលខ្ញុំចែកបរិវត្តជាង70ប្រសាតែធ្វើផ្ទះបានទាំងតែធ្វើបាន27ខ្នងទេបងតែផ្លូវដែលបានបិទហ្នឹងខ្ញុំនឹងមុននឹងគេបិទហ្នឹងម្ចាស់មុនគេហ្នឹងគេបានបើកផ្លូវឲ្យប្រើ2ឆ្នាំរយៈពេល2ឆ្នាំកន្លងផុតមកហើយបងអញ្ចឹងទៅខ្ញុំក៏មានដីនៅហ្នឹងខ្ញុំចែកឲ្យបរិវត្តកណ្ដៅទៅព្រោះអង្គលដែលខ្ញុំទិញដីហ្នឹងក៏ទិញដីរួចបាន1ឆ្នាំគូវាចាប់តែមានគូវាទាំងទៅជាបរិវត្តតែបានចែកទៅទីខាងណាបានអញ្ចឹងទៅគឺអត់ទេខ្ញុំក៏អត់ដែរក៏ប៉ុន្តែខ្ញុំចែកកម្លេះទៅគាត់ទៅលោកបន្ថែមថាការអូសបន្លាយពេលនេះបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសាររបស់ប្រជាពលរដ្ឋជាពិសេសពលរដ្ឋត្រូវចំណាយថវិកាដើម្បីជួលផ្ទះគេស្នាក់នៅជាដើមស្រដៀងគ្នានេះដែរតំណាងពលរដ្ឋម្នាក់ទៀតគឺលោកស្រីមលសៃមុំប្រាប់បទសុអសីស្រីថាពួកលោកស្រីធ្លាប់បានស្នើសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរមូលដ្ឋានរហូតដល់ថ្នាក់ខេត្តដើម្បីស្នើសុំឲ្យម្ចាស់ដីជាប់ផ្លូវធំបើកផ្លូវចូលទៅក្នុងក៏ប៉ុន្តែមិនមានដំណោះស្រាយនោះទេលោកស្រីស្នើដល់រដ្ឋាភិបាលឲ្យជួយស្វែងរកដំណោះស្រាយដើម្បីសម្រួលដល់ការធ្វើដំណើររបស់ពលរដ្ឋគេបាននិយាយលំអិតថាទុកផ្លូវឲ្យប្រជាជនហ្នឹងប្រមាណគេអត់និយាយគេបានទៅលុយហើយគឺគេទៅប្រយទៅគេអត់មាននិយាយថាដីនេះទុកឲ្យខាងប្រជាជនដើរអីដល់លោកទូធានទៅគាត់ដាក់កាត់អាងថាគាត់ទិញហើយគឺគាត់ដាក់ផ្លូវហ្នឹងទាំងអស់បណ្ដាលគាត់មិនឲ្យប្រជាជនណាចេញចូលបានទេវត្តសុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងអ្នកណោមពាករដ្ឋសភាលោកលេងពេញឡុងនិងអភិបាលខេត្តបាត់ដំបងលោកសុកលូដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី16កក្កដាទោះយ៉ាងណាអ្នកសម្របសម្រួលផ្នែកឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៃអង្គការលីកាដូប្រចាំខេត្តបាត់ដំបងលោកអិនគង្គចិត្តមានប្រសាសន៍ថាតំណាងរាស្ត្រគួរតែធ្វើតួនាទីជាអ្នកតំណាងឲ្យពលរដ្ឋដើម្បីស្វែងរកដំណោះស្រាយលើបញ្ហានានាលោកបន្ថែមថាអាជ្ញាធរគួរតែបង្កើតក្រុមការងារជំនាញចុះធ្វើការសិក្សាពីផលប៉ះពាល់ដើម្បីបញ្ចប់បញ្ហានេះឲ្យបានឆាប់រហ័សអញ្ចឹងដល់ពេលបញ្ហាពួកគាត់អត់ត្រូវបានដោះស្រាយគាត់អស់សង្ឃឹមគាត់អស់ជំនឿអញ្ចឹងមិនដឹងថាទៅណាមកណាទៀតណាទោះបីដោះស្រាយបានមិនបានក៏មានការឆ្លើយតបចំពោះគាត់ឲ្យបានសមរម្យដែរបាទគួរតែហៅម្ចាស់ឬក៏តំណាងនៃម្ចាស់ពាក្យសុំអន្តរាគមន៍នឹងមកជួបឬក៏ចុះទៅស្រាវជ្រាវបញ្ហាទាំងអស់នឹងនៅមូលដ្ឋានរបស់គាត់ជាក់ស្ដែងដើម្បីរកឲ្យឃើញឫសគល់នៃបញ្ហារកផ្នែកដែលពាក់ព័ន្ធដើម្បីជំរុញឲ្យមានដំណោះស្រាយសម្រាប់ពួកគាត់ឲ្យបានសមរម្យទៅដីដែលមានទំនាស់ពាក់ព័ន្ធនឹងផ្លូវចូលភូមិនេះម្ចាស់ដើមគឺលោកសូតែមបានលក់ទៅឲ្យលោកជាប៊ុនធឿនលុះដល់ថ្ងៃទី8មករាឆ្នាំ2016លោកជាប៊ុនធឿនបានលក់បន្តទៅឲ្យលោកជុនធីហើយបន្តកាន់កាប់រហូតបន្តនឹងពេលបច្ចុប្បន្នក្រោយមកលោកជុនធីបានបែងចែកដីចិត្ត1ហិកតានោះនៅភូមិកំប្រង់ឃុំតាគ្រីឲ្យទៅប្រជាពលរដ្ឋក្រីក្រគ្មានផ្ទះសម្បែងចំនួន68គ្រួសារសម្រាប់រស់នៅមួយវិញទៀតផ្លូវលំទំហំ8ម៉ែត្របណ្ដោយ40ម៉ែត្រដែលចូលទៅកាន់ដីរបស់លោកជុនធីគឺនៅលើដីរបស់លោកប៉ែនសវណ្ណរាដែលទុកសម្រាប់ឲ្យប្រជាពលរដ្ឋចេញចូលហើយដីនោះបានលក់ទៅឲ្យទីប្រឹក្សាប្រធានក្រុមប្រឹក្សាអភិវឌ្ឍវិស័យកសិកម្មនិងជនបទគឺលោកទួធានទឺចាប់តាំងពីលោកទួធានទឺបានទិញដីនោះមកលោកបានបិទផ្លូវមិនឲ្យប្រជាពលរដ្ឋចេញចូលនោះទេកាលពីថ្ងៃទី2ខែមករាឆ្នាំ2023ប្រជាពលរដ្ឋ68គ្រួសារបានដាក់លិខិតស្នើសុំកិច្ចអន្តរាគមន៍ពីតំណាងរាស្ត្រមណ្ឌលបាត់ដំបងដើម្បីជួយដោះស្រាយបញ្ហាអ្នកមានអំណាចបាត់ផ្លូវចេញចូលផ្ទះសំបានរបស់ពួកគាត់ក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះនៅមិនទាន់មានការឆ្លើយតបពីតំណាងរាស្ត្រមកវិញនោះទេពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលនៅតែស្នើដល់តំណាងរាស្ត្រថាគួរប្រើទូនាទីរបស់ខ្លួនក្នុងការស្វែងរកដំណោះស្រាយជូនពលរដ្ឋឲ្យបានឆាប់ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាជាទីមេត្រីចាស្របគ្នាដែលពលរដ្ឋនៅឯខេត្តបាត់ដំបងចានាំគ្នាប្រតិកម្មមិនពេញចិត្តនឹងការបំពេញតួនាទីរបស់តំណាងរាស្ត្រចាតកតងនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃខាងមុខនេះវិញចាប្រជាពលរដ្ឋឬក៏ពលរដ្ឋខ្មែរ
ខ្មែរដែលរស់នៅក្រៅប្រទេសមាននៅប្រទេសអូស្ត្រាលីនិងកាណាដាចានៅថ្ងៃចុងសប្តាហ៍នេះចានាំគ្នាធ្វើបាតុកម្មប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជាគឺការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រចាលោកនាងជាទីមេត្រីតាកតនៅរឿងនេះនាងខ្ញុំនឹងមានសម្ភារផ្ទាល់នឹងជាមួយនឹងតំណាងបាតុករនៅឯប្រទេសកាណាដាហើយក៏យើងនឹងមានសេចក្តីរាយការណ៍ផ្ទាល់របស់លោកថាថៃចាអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីចានៅក្នុងប្រទេសអូស្ត្រាលីដែលចូលមកជជែកតាកតទៅនឹងការតវ៉ាបាតុកម្មប្រឆាំងការបោះឆ្នោតរបស់ពលរដ្ឋខ្មែរដែលកំពុងរស់នៅប្រទេសអូស្ត្រាលីនិងនៅក្នុងប្រទេសកាណាដាចាសូមអញ្ជើញលោកនាងរងចាំតាមដានសេចក្តីរាយការណ៍ផ្ទាល់របស់លោកថាថៃនិងបទសម្ភាសន៍ផ្ទាល់អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាជាទីមេត្រីចានៅសល់តែ7ថ្ងៃទៀតទេចាថ្ងៃបោះឆ្នោតជាតិចាគឺការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7នឹងចូលមកដល់ហើយចាពេលដែលចូលទៅគូសសัญลักษณ์ឆ្នោតនោះចាគ្មាននរណាម្នាក់ដឹងថាលោកអ្នកនាងនឹងបោះឆ្នោតឲ្យអ្នកណាម្នាក់នោះឡើយម្យ៉ាងវិញទៀតការបោះឆ្នោតគឺជាសិទ្ធិនៅក្នុងការសម្រេចចិត្តរបស់លោកអ្នកនាងតែម្នាក់ឯងគត់ចាពុំមាននរណាម្នាក់ឬក៏អាជ្ញាធរណាម្នាក់មានសិទ្ធិមកបង្ខំលោកអ្នកនាងបាននោះទេសែននឹងធ្វើបិទតែគាត់បើតាមតារាមានប្រសាសន៍មិញហ្នឹងថាលោកហ៊ុនសែននឹងនៅប្រើអារបៀបចាស់បុរាណនឹងដែលគេលែងយកមកប្រើហើយនឹងក៏ដោយយកក៏គាត់នៅតែប្រើដែរមុននឹងយើងទៅជ័យគ្នាថាតើអ្នកណាជាជនក្បត់ជាតិពិតប្រាកដនៅប្រទេសកម្ពុជានឹងយើងសាកឲ្យនិយមន័យនៃជនក្បត់ជាតិតិចមើលតារាជនក្បត់ជាតិគឺជាជនដែលក្បត់ទឹកដីនិងប្រជាជនអានឹងគឺបើកណ្ណាគេនិយាយអំពីជាតិគេនិយាយអំពីកត្តា2ធំនិងកត្តា3ដែលរួមផ្សំទី1ទឹកដីទី2ប្រជាជនតើតែមានទឹកដីនិងប្រជាជនទឹកបានគេហៅជាតិទី3គឺគេហៅថាវប្បធម៌អរិយធម៌ក្បត់ជាតិគឺក្បត់ប្រជាជននិងទឹកដីបើសិនជាយើងកាត់ទឹកដីឲ្យបរទេសណាតែមួយចំអាមអានឹងជន់ក្បត់ជាតិចាលោកនាងកញ្ញាជាទីមេត្រីចាកម្មវិធី podcast របស់ Virtual Azizi Saray នេះចាបានចាក់ផ្សាយជូនលោកអ្នកនាងហើយនៅតាមកម្មវិធី podcast គឺនៅរៀងរាល់ព្រឹកថ្ងៃសៅរ៍ចាមកនៅកម្ពុជាហើយកម្មវិធីនេះនឹងចាក់ផ្សាយជូនលោកនាងចាគឺចាក់ផ្សាយឡើងវិញតាមរយៈបណ្ដាញសង្គម Facebook និង YouTube ចានៅយប់ថ្ងៃច័ន្ទស្អែកនេះចាសូមអញ្ជើញលោកនាងចារងចាំតាមដានកម្មវិធីនេះនៅក្នុងការផ្សាយរបស់យើងនៅយប់ស្អែកចាប់ប្រសិនបើលោកអ្នកនាងខកខានមិនបានតាមដានការផ្សាយរបស់យើងតាមរយៈ podcast ចាលោកអ្នកនាងជាទីមេត្រីយើងងាកមកព័ត៌មានតកតងនឹងកោះកុងក្រៅវិញម្ដងចាគិតត្រឹមថ្ងៃទី16ខែកក្កដានេះមានមនុស្សជាង130,000នាក់ហើយបាននាំគ្នាចុះហត្ថលេខាគាំទ្រញត្តិដែលទាមទាររដ្ឋាភិបាលដាក់កោះកុងក្រៅទាំងមូលជាអូសានជាតិសមុទ្រនឹងដកអាជ្ញាប័ណ្ណអភិវឌ្ឍកោះកុងក្រៅពីក្រុមហ៊ុនកោះកុង SEZ របស់លោកអុកញ៉ាលីយ៉ុងផាត់ញត្តិនេះបានដាក់ផ្សាយជាសាធារណៈនៅលើ website មួយរបស់អង្គការឈ្មោះថា Rainforest Rescue ចាញត្តិអេឡិចត្រូនិកឬក៏ញត្តិនៅតាមប្រព័ន្ធ online នេះគឺផ្ញើទៅកាន់លោកយុវមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអល់និងរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនចាក់ក្លឹមសាញាត់មិនត្រឹមតែស្នើឲ្យលុបចោលអាញាប័ណ្ណជាមួយនឹងក្រុមហ៊ុនលីយ៉ុងផាត់និងដាក់បញ្ចូលកោះកុងក្រៅជាអូសានជាតិសមុទ្រប៉ុណ្ណោះទេប៉ុន្តែក្លឹមសាញាត់នេះថែមទាំងបានស្នើទៅរដ្ឋាភិបាលឲ្យធ្វើការជាមួយនឹងអ្នកពាក់ព័ន្ធសិក្សាពីលទ្ធភាពផ្នែកទេសចរដែលមិនប៉ះពាល់ទៅដល់បរិស្ថាននិងសហការជាមួយអ្នកជំនាញទាំងក្នុងនិងក្រៅប្រទេសឲ្យជួយប្រែក្លាយកោះនិងព្រៃកោងកាងនៅទៅជាមជ្ឈមណ្ឌលនៅក្នុងតំបន់សម្រាប់ការស្រាវជ្រាវអេកូឡូជីនិងលទ្ធភាពសម្រាប់គម្រោងដាំដុះឡើងវិញដាំដើមដូងឡើងវិញចាប់បន្ថែមពីនេះញត្តិនេះក៏ស្នើរដ្ឋាភិបាលលុបការគៀបសង្កត់ទៅលើសកម្មជនបរិស្ថានដែលនិយាយពីការអភិរក្សកោះនិងស្នើឲ្យទម្លាក់ចោលបទចោទលើសកម្មជនបរិស្ថានចលនាមេដាធម្មជាតិរួមមានលោកថនរដ្ឋាកញ្ញាឡុងគុន្ធាកញ្ញាភូនកៅរស្មីលោកលីច័ន្ទដារាវុធលោកលំលៀងយំលៀងហ៊ីនិងកញ្ញាសុនរដ្ឋានោះថែមទៀតផងចាលោកនាងកញ្ញាជាទីមេត្រីចាតកតងរឿងនេះចាក្រុមការងាររបស់ Virtual Asia សេរីចាបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ទៅកញ្ញាភួនការស្មីដែលជាយុវជនចលនាមេដាធម្មជាតិហើយក៏ជាអ្នកដែលចូលរួមក្នុងការដាក់ញត្តិតាមប្រព័ន្ធអនឡាញឬយើងហៅថាញត្តិអេឡិចត្រូនិកឲ្យមានការគាំទ្រពីពលរដ្ឋដើម្បីស្នើសុំរដ្ឋាភិបាលបញ្ចូលកោះកុងក្រៅជាអូសានជាតិនេះចាស់យើងនឹងជជែកជាមួយនឹងភួនការស្មីតេតតូននឹងរឿងនេះចាស់សូមជម្រាបសួររស្មីចាស់ជម្រាបសួរ
ចាសសូមជម្រាបសួរបងសុជីវីក៏ដូចជាពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់នេះផងដែរចាសរស្មីជួយរៀបរាប់ត្រួសត្រាសមកថាតើញ៉ាត់នេះដាក់ពីពេលណាហើយមកដល់ពេលនេះនេះបានការគ្រប់គ្រងអីយ៉ាងម៉េចហើយលទ្ធផលដែលបានពីការគ្រប់គ្រងពីប្រជាពលរដ្ឋនៅតាមអនឡាញហ្នឹងថាតើនឹងយកទៅធ្វើអ្វីទៀតចាដើម្បីជំរុញឲ្យមានការដាក់កោះកុងក្រៅជាអូសៀនជាតិទៅតាមការចង់បានរបស់ក្រមយុវជនហ្នឹងចាចាតាមរយៈញ៉ាត់នៅក្នុង Rand for Rescue នៅក្នុង website របស់អង្គការ Rand for Rescue គឺយើងបានធ្វើការបង្ហោះនៅលើ website នេះតាំងពីឆ្នាំ2020មកម្ល៉េះដូចជាក្រោយពេលដែលរដ្ឋាភិបាលធ្វើការចាប់ខ្លួនលោកថនរដ្ឋាកញ្ញាលងគន្ធាហើយនឹងរូបខ្ញុំផ្ទាល់ផងដែរចាហើយនៅក្នុងញ៉ាត់នេះមកដល់ពេលបច្ចុប្បន្នដោយតែបងសុជីវីបានលើកឡើងហើយថាមានចំនួនមនុស្សគ្រប់គ្រងច្រើនមែនតើហើយចំនួនមនុស្សគ្រប់គ្រងនោះ130,000 អ្នកជាងនេះគឺមកពី173ប្រទេសជុំវិញពិភពលោកដែលការបញ្ជាក់នេះគឺជាការបញ្ជាក់មកពីខាងនាយិការបស់អង្គការ Rand for Rescue នេះតែម្ដងចាពីព្រោះតន្តន័យរបស់អ្នកដែលគាត់ចុះហត្ថលេខាធ្វើការគ្រប់គ្រងញាត់នេះគឺត្រូវបានរក្សាសិទ្ធិដោយក្រមការងារខាងអង្គការ Rand for Rescue ប៉ុន្តែគឺយើងទទួលបានការបញ្ជាក់មកថាមានការគ្រប់គ្រងរហូតដល់ទៅ173ប្រទេសទូទាំងពិភពលោកដូច្នេះយើងមើលឃើញថាកោះកុងក្រៅពិតជាមានសក្តានុពលមួយដែលធ្វើឲ្យតែកចិត្តទៅដល់បណ្ដាអ្នកបណ្ដាអ្នកដែលស្រឡាញ់ធនធានធម្មជាតិអ្នកដែលចង់ចូលរួមការពារប្រៃទឹកភ្លៀងហើយជាពិសេសគឺយើងមើលឃើញថាឆ្នេរសមុទ្រហើយទឹកសមុទ្រហើយនឹងធនធានធម្មជាតិទាំងអស់ដែលអង្គការ Rand for Rescue ជាមួយនឹងក្រមចលនាមេដាធម្មជាតិធ្វើការស្នើសុំឲ្យដាក់ចូលជាងជាសមុទ្រនេះគឺមានន័យថាកោះកុងក្រៅទាំងមូលយើងសូមសង្កត់ធ្ងន់នៅកន្លែងនេះហើយចំពោះចំនួនអ្នកដែលគាំទ្រមកឲ្យមានការដាក់កោះកុងក្រៅទាំងមូលចូលជាងជាសមុទ្រនេះពួកយើងនឹងដង្ហែញ៉ាត់នេះជាមួយនឹងចំនួនអ្នកគាំទ្រដល់ច្រើនលើសលប់នេះនៅថ្ងៃស្អែកចាស់ហើយយើងនឹងធ្វើការដង្ហែញ៉ាត់នេះទៅដាក់នៅខុទ្ទកាល័យរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនយើងនឹងដង្ហែញ៉ាត់នេះទៅដាក់នៅខាងក្រសួងបរិស្ថានក៏ដូចជាក្រសួងទេសចរផងដែរនៅថ្ងៃស្អែកនេះហើយយើងចង់បញ្ជាក់ចំណុចសំខាន់មួយចំនួនដែលមានការទៀងទានៅក្នុងញ៉ាត់ហ្នឹងទី1គឺយើងសង្កត់ធ្ងន់ទៅលើទៀមទាធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាដាក់កោះកុងក្រៅទាំងមូលជាជាងជាសមុទ្រប៉ុន្តែដោយសារយើងក៏លើកមើលឃើញថាក្រសួងបរិស្ថានកន្លងមកធ្លាប់ធ្វើសេចក្តីប្រកាសព័ត៌មានម្ដងតែហើយដែលយើងនិយាយម្ដងជាពីរដងគឺពួកគាត់ក្រសួងបរិស្ថានតំណាងឲ្យរដ្ឋាភិបាលនោះគឺនឹងរំពឹងថាប្រកាសដាក់កោះកុងក្រៅជាជាងជាសមុទ្រនៅក្នុងឆ្នាំ2021អញ្ចឹងមានន័យថាក្រសួងបរិស្ថានក៏មានគោលដៅដោយក្រមយុវជនដែរហើយក៏មានគោលដៅដូចញាត់ដែលយើងដាក់ដែរដូច្នេះហើយនៅក្នុងញាត់នេះពួកយើងក៏បានសង្កត់ធ្ងន់ទៅលើមួយផ្នែកទៀតគឺពន្លឿននីតិវិធីពន្លឿនធ្វើយ៉ាងណាឲ្យមានការដាក់កោះកុងក្រៅជាជាងជាសមុទ្រឲ្យបានឆាប់រហ័សពីព្រោះថាយឺតយ៉ាវជាងការរំពឹងទុករហូតដល់ទៅ2ឆ្នាំដោយគ្មានការឆ្លើយតបដោយគ្មានការធ្វើបច្ចុប្បន្នភាពពីព័ត៌មាននៃការដាក់ហើយតែងតែរក្សាភាពស្ងៀមស្ងាត់ហើយនៅមានការឆ្លើយតបបែបអវិជ្ជមានមកដល់សកម្មភាពរបស់យើងនឹងចាចាហើយតកតងនឹងការដាក់អូសៀនជាតិឬក៏ស្នើសុំកោះកុងក្រៅទៅជាតំបន់ដែលអភិវឌ្ឍដោយមនុស្សនៅក្នុងមូលដ្ឋានមិនតកតងទៅនឹងការអភិវឌ្ឍនេះយើងដឹងថាក្រុមហ៊ុនរបស់លោកអង្យ៉ាលីញូផាត់នឹងបានទទួលសិទ្ធិអភិវឌ្ឍកោះកុងក្រៅនឹងដែរតើភាពប្រទាំងប្រទេសគ្នានេះអាចមានសង្ឃឹមថាអាចនឹងបានកោះកុងក្រៅមកជាសម្បត្តិរដ្ឋឡើងវិញដែរទេពីព្រោះថាកន្លងមកនេះយើងឃើញថាឲ្យតែមានការអភិវឌ្ឍដែរវិនិយោគដោយក្រុមហ៊ុនជាពិសេសដូចជាក្រុមហ៊ុនរបស់អង្គការល្បីៗហ្នឹងគឺកម្រនឹងបានត្រឡប់មកជាសម្បត្តិរដ្ឋវិញណាគឺតែងតែត្រូវបានទៅដល់ដៃឈ្មោះអភិវឌ្ឍហើយដូចជាករណីច្រើនណាស់នៅកណ្ដាលរាជធានីភ្នំពេញបឹងកក់ដែលមានការតស៊ូបង្ហូរឈាមផងក៏នៅតែมันអាចទប់ស្កាត់បាននោះតើត្រង់នេះរស្មីមានការបកស្រាយយ៉ាងណាចាចាសំពូនយើងដែលជាអ្នកធ្វើការដឹកនាំយុទ្ធនាការការពារកោះកុងក្រៅតាំងពីឆ្នាំ2009មកម្លេះដែលចលនាមេដាធម្មជាតិបានធ្វើការទៅលើការទាមទារដាក់កោះកុងក្រៅជាជាងជាតិសមុទ្រហើយយើងអាចបន្តសកម្មភាពនៅក្នុងការការពារនៅក្នុងការទាមទាររបស់យើងដល់បច្ចុប្បន្នដោយសារតែយើងមិនមែនធ្វើការតែសកម្មជនប្រមាណអ្នកទេដោយសារតែយើងមិនមែនមានគ្នាតែ 5-6 អ្នកនេះនៅក្នុងការទៀងទាទេជាក់ស្ដែងយើងមើលឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាទូទាំងខេត្តក្រុងទាំងអស់តែងតែបង្ហាញពីការគាំទ្រតែងតែបង្ហាញពីទឹកចិត្តស្រឡាញ់តែងតែបង្ហាញពីឆន្ទៈនៅក្នុងការការពារកោះកុងក្រៅហើយជាពិសេសមកដល់ថ្ងៃនេះគឺយើងមើលឃើញថាកោះកុងក្រៅក៏បានតែកចិត្តទៅដល់
ប្រជាពលរដ្ឋដែលមកពីបរទេសជុំវិញពិភពលោករហូតដល់ទៅ173ប្រទេសទៀតឲ្យមកទៀមទាជាមួយប្រជាជនខ្មែរដោយសារតែគេមើលឃើញពីសក្តានុពលកោះកុងក្រៅដោយសារតែគេមើលឃើញថាកោះកុងក្រៅបើសិនជាយើងរក្សាវាទៅជាកន្លែងសម្រាប់អភិរក្សសត្វព្រៃបើសិនជាយើងដាក់វាជាឈាមជាសមុទ្រហើយធ្វើជាកន្លែងសម្រាប់ប្រកាត់ពូជសត្វឬក៏រក្សាសត្វព្រៃដែលជិតផុតពូជជាដើមណាយើងអាចប្រើប្រាស់វាឲ្យមានប្រយោជន៍ជាច្រើនទៀតដើម្បីប្រទេសកម្ពុជាក៏ដូចជាពិភពលោកហើយជាពិសេសទៀតមិនមែនមានន័យថាយើងទាមទារឲ្យដាក់ជាឈាមជាសមុទ្រហើយយើងត្រូវបិទផ្លូវទេសចរទេមានន័យថានៅក្នុងញាក់ហ្នឹងយើងក៏ទាមទារឲ្យមានការសហការគ្នារវាងរដ្ឋាភិបាលជាមួយក្រសួងបរិស្ថានជាមួយក្រសួងទេសចរធ្វើយ៉ាងណាគ្រប់គ្រងចំនួនមនុស្សទៅលេងកំណត់រដូវដែលមនុស្សអាចចូលទៅលេងបានធ្វើយ៉ាងណាមានភ្ញៀវទេសចរទៅលេងប៉ុន្តែបោះផលប្រយោជន៍មួយភាគធំទៅដល់ប្រជាជនសហគមន៍ដែលគាត់រស់នៅជុំវិញតំបន់កោះតួជាពិសេសអ្នកខេត្តកោះកុងហើយនៅមួយផ្នែកទៀតចូលទៅដល់ជាប្រយោជន៍របស់ប្រទេសជាតិរួមដូច្នេះហើយយើងនៅតែសង្ឃឹមហើយយើងជឿជាក់ខ្ពស់យើងមានការរំពឹងខ្ពស់ថាសម្លេងរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាសម្លេងរបស់ប្រជាពលរដ្ឋជុំវិញពិភពលោកដែលមាន173ប្រទេសនេះហើយនឹងឆន្ទៈនៅក្នុងការទៀមទារបស់ពួកយើងហើយជាពិសេសរដ្ឋាភិបាលក៏បានបង្ហាញពីឆន្ទៈនៅក្នុងការដាក់កោះកុងក្រៅជាជាតិជាតិសម្បត្តិដែរហើយយើងជឿថារដ្ឋាភិបាលនឹងមិនលក់មុខខ្លួនឯងដោយការរំលោភឬក៏លេបពាក្យសម្ដីរបស់ខ្លួនទេបើមិនជឿមានការយឺតយ៉ាវយើងស្នើសុំធ្វើយ៉ាងណាពន្លឿននីតិវិធីនេះហើយយើងចង់ដឹងហេតុផលតើតើហេតុអីបានមានការយឺតយ៉ាវនៅក្នុងការប្រកាសឲ្យដាក់កោះកុងក្រៅជាជាតិជាតិសម្បត្តិរហូតដល់ទៅ2ឆ្នាំហើយចំពោះរឿងដែលដកអញ្ញាតបានពីក្រមហ៊ុនកោះកុងអេសអ៊ីសែនរបស់លោកអុកញ៉ាលីយ៉ុងផាត់យើងនៅតែទៀងទាដូចនេះឯងហើយអីដែលយើងបារម្ភបំផុតហ្នឹងដោយសារតែមានការប្រពល់កងទាំងមូលទៅឲ្យក្រុមហ៊ុនកោះកងអេសអ៊ីសរបស់អុកញ៉ាលីយ៉ុងផាត់អុកញ៉ាលីយ៉ុងផាត់អភិវឌ្ឍដូច្នេះយើងបារម្ភថាបើសិនជាពេលអនាគតទៅរដ្ឋាភិបាលដាក់កងកងត្រៃជាជាងជាសមុទ្រគាត់នឹងកាត់មួយផ្នែកណាសម្រាប់ក្រុមហ៊ុនអភិវឌ្ឍដូច្នេះហើយទើបយើងព្យាយាមសង្កត់ធ្ងន់ដដែលហើយដដែលទៀតថាយើងមិនស្វាគមន៍ឬក៏យើងមិនគាំទ្រនៅរាល់ក្រុមហ៊ុនឯកជនណាទៅធ្វើការអភិវឌ្ឍនៅលើកោះកុងក្រៅទេហើយយើងជឿថាសមត្ថភាពរបស់រដ្ឋាភិបាលសហការគ្នាជាមួយក្រសួងបរិស្ថានហើយនិងក្រសួងទេសចរអាចធ្វើឲ្យកោះកុងក្រៅបំរើទៅដល់ផលប្រយោជន៍ជាតិរួមច្រើនជាងផ្ដល់ឲ្យក្រុមហ៊ុនឯកជនចា៎ចា៎មួយចំណុចទៀតដែរនឹងឃើញថានៅក្នុងញត្តិហ្នឹងក៏បានលើកឡើងពីការដែលស្នើឲ្យឈប់ធ្វើទុកបុកម្នេញឬក៏ទម្លាក់ចោលបទចោលប្រកាន់ទៅលើក្រមយុវជនដែលជាប់ឃុំដោយសារតែការតតាំងឬក៏ការទាមទារមិនអោយរដ្ឋាភិបាលផ្ដល់សិទ្ធិទៅឲ្យក្រុមហ៊ុនឯកជនអភិវឌ្ឍន៍នេះតើមកដល់ពេលនេះនឹងស្ថានភាពរឿងក្តីនឹងទៅដល់ពេលណាទៅដល់ចំណុចណាហើយហើយនៅតែទន្ទឹងរង់ចាំយុត្តិធម៌អីនឹងយ៉ាងមិនខ្លះចារស្មីចាជាក់ស្ដែងរឿងក្តីរបស់យើងមកដល់ពេលនេះគឺយើងមាន2ករណីដែលរដ្ឋាភិបាលធ្វើការចោទប្រកាន់មកលើយុវជនចលនាមេដាធម្មជាតិតណៃទី1គឺយើងមានបទញុះញង់ដែលយើងធ្វើការកាត់ទោសរួចហើយយើងបាននៅក្នុងពន្ធនាគារអ្នកខ្លះក៏5ខែអ្នកខ្លះទៀតរហូតដល់ទៅ14ខែហើយការកាត់ទោសកាលនោះគឺ18ខែដូច្នេះសប្ដាហ៍យើងនៅក្រៅឃុំគេជួយទោសឲ្យពួកយើងទៅតាមចំនួនរៀងខ្លួនហើយនៅមួយករណីទៀតគឺរួមគំនិតបទមកដល់ពេលនេះគឺយើងអត់ទាន់បានសោនការធ្វើការជំនុំជម្រះនៅលើរឿងក្តីនេះទេព្រោះថាកន្លងមកនៅពេលដែលមានការកោះហៅទៅចំនួនជំរះគឺដោយសារតែវត្តមានរបស់ចៅក្រមនៅក្នុងការសម្រេចរឿងក្តីរបស់យើងគឺជាវត្តមានរបស់ចៅក្រមដែលបានធ្វើការកាត់ទោសឬក៏សម្រេចថាយើងមានទោសការពិបត្តិញុះញង់រួចទៅហើយដូច្នេះពួកយើងក៏មិនទទួលយកគាត់ហើយយើងស្នើសុំការផ្លាស់ប្ដូរហើយមកដល់ពេលនេះក៏មានការផ្លាស់ប្ដូរចៅក្រមដែរដូច្នេះហើយយើងក៏មិនទាន់ដឹងថាតើនៅពេលខាងមុខរដ្ឋាភិបាលឬក៏តុលាការគាត់នឹងធ្វើការកាត់ទោសពួកយើងប្រហែលឆ្នាំជាក់ស្ដែងបទល្មើសរួមគំនិតក្បត់គឺអាចជាប់ទោសរហូតពី5ដល់10ឆ្នាំដែលនេះគឺជាករណីដ៏ធ្ងន់ធ្ងរមែនទែនដែលចោទប្រកាន់មកលើយុវជនជាពិសេសជាប្រជាពលរដ្ឋអាចថាជាសាច់ឈាមខ្មែរដូចគ្នាជាអ្នកធ្វើការដើម្បីប្រយោជន៍ជាតិសុទ្ធសាធមិនមានទៀមទាអ្វីដែលធ្វើឲ្យហិនហោចដល់ទ្រព្យសម្បត្តិជាតិទេប៉ុន្តែបែរជារងនៅរឿងក្តីមួយរហូតដល់យើងនឹកស្មានមិនដល់គឺថាជាប់ពន្ធនាគាររហូតពី5ដល់10ឆ្នាំហើយយើងនៅតែទទួលយកមិនបានចំពោះបទចោទនេះហើយប្រជាពលរដ្ឋខ្មែរហាក់ដូចជាស្លុតចិត្តនៅពេលដែលការនោះមានខ្ញុំអាយុ19ទៅ20ឆ្នាំគឺទទួលបានរងបទចោទនៅរួមគំនិតក្បត់ហើយមកដល់ពេលនេះនាងខ្ញុំនៅតែបច្ចៈភាពស្អាតស្អំរបស់ខ្លួនឯងថានាងខ្ញុំមិនធ្លាប់ក្បត់ជាតិខ្លួនឯងមិនធ្លាប់លក់ខួរក្បាលខ្លួនឯងមិនធ្លាប់បំភ្លេចបំផ្លាញជាតិខ្លួនឯងហើយរត់តាមមិនដើរប្រព្រឹត្តអំពើពុករលួយហើយនឹងខុបខិតជាមួយមន្ត្រីរូបណាឬមួយក៏ធ្វើអីឲ្យមានបាត់បង់ផលប្រយោជន៍ជាតិឡើយចា៎ដោយរស្មីបានលើកឡើងអញ្ចឹងចាគឺពលរដ្ឋខ្មែរអ្នកដែលឈឺឆ្អាលបញ្ហាសង្គមពិតជាតក់ស្លុតមែននៅពេលដែលក្រមយុវជន
ក្មេងវ័យក្មេងមែនទែនចាមួយក្រុមចាប្រហែលជិត10នាក់ហ្នឹងគឺត្រូវជាប់ទោសដោយសារតែខ្វល់ខ្វាយពីរឿងធនធានធម្មជាតិបរិស្ថាននេះឯងរស្មីតាកម្មវិធីនៅថ្ងៃស្អែកនេះយ៉ាងណាខ្លះអាចជួយជំរាបលោកអ្នកនាងម្ដងទៀតតើពលរដ្ឋទូទៅអ្នកដែលស្រឡាញ់ធនធានធម្មជាតិបរិស្ថាននឹងអាចចូលរួមជាមួយនឹងក្រុមយុវជនបានដែរទេចាចានៅថ្ងៃស្អែកនេះពួកយើងមិនមានកែអាវយឺតកោះកងក្រៅព្រោះថាថ្មីថ្មីនេះយើងទៅធ្វើការបោះពុំអាវយឺតកោះកងក្រៅហើយរួចរាល់អញ្ចឹងថ្ងៃស្អែកនេះពួកយើងមានអាវយឺតធ្វើការមួយសម្រាប់យុទ្ធនាការកោះកងក្រៅដែលអ្នកចូលរួមកម្មវិធីទាំងអស់ក៏នឹងពាក់អាយុដូចគ្នាហើយពួកយើងធ្វើការលាបដៃស្ដាំរបស់ពួកយើងនៅខាងនេះគឺដោយពណ៌បៃតងសុទ្ធហើយពួកយើងនឹងធ្វើការដើរដោយប្រកាន់គោលចំហបែបនេះនៅពេលដែលពួកយើងហែញ៉ាត់ទី1គឺគោលចំហទាំងអស់នេះគឺយើងបង្ហាញថាពួកយើងនៅតែរងមមពួកយើងនៅតែក្លាហានពួកយើងនៅតែមានភាពបច្ចរិតហើយនៅតែតស៊ូដើម្បីធនធានធម្មជាតិជាពិសេសកោះកងក្រៅហើយនៅក្នុងការដង្ហែញ៉ាត់នេះគឺពួកយើងដើរជាក្បួនធម្មតាទេយើងអត់មានជាជាមជ្ឈបាយធ្វើដំណើរណាមួយទេហើយចំពោះបងប្អូនប្រជាពលរដ្ឋដែលចង់ចូលរួមសកម្មភាពរបស់យើងអាចថាពេលនេះវាយប់មុនថ្ងៃកម្មវិធីតែមួយថ្ងៃទេអាចថាបន្ទាន់មែនតើបើសិនជាពួកគាត់ចង់ចូលរួមហើយពួកគាត់នៅខេត្តតែបើពួកគាត់នៅភ្នំពេញពួកគាត់អាចមកចូលរួមជាមួយពួកយើងអាចចូលរួមដាល់ជាមួយគ្នាឬក៏អាចខ្លុំមើលសកម្មភាពរបស់ពួកយើងឬក៏មកគ្រប់គ្រងលើកទឹកចិត្តពួកយើងស្វាគមន៍ជានិច្ចានៅរាល់ការលើកទឹកចិត្តមកដល់សកម្មភាពដែលវិជ្ជមានសម្រាប់សង្គមហើយបងប្អូនក៏អាចចូលរួមធ្វើការចុះហត្ថលេខាដើម្បីគ្រប់គ្រងញត្តិរបស់យើងដែរពួកយើងប្រកាសជាលីងនៅសាធារណៈនៅថ្ងៃស្អែកនេះផងដែរចា៎